បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការវិភាគជូនបងប្អូនអំពីមេដឹកនាំថ្មីថ្មីនិងមេដឹកនាំជំនាន់ថ្មីនៅបណ្ដាប្រទេសជាសមាជិករបស់អាស៊ានដោយនៅក្នុងនោះខ្ញុំនឹងធ្វើការលើកឡើងអំពីសមិទ្ធផលអំពីអ្វីដែលពួកគេបាននិងកំពុងធ្វើអំពីទស្សនវិស័យហើយនឹងការសន្យារបស់ពួកគេចំពោះប្រទេសជាតិនិងប្រជាជនរបស់ពួកគេហើយនឹងបញ្ហាដែលពួកគេប្រឈមដែលនៅក្នុងនោះខ្ញុំនឹងធ្វើការលើកឡើងអំពីមេដឹកនាំចំនួន5ប្រទេសទី1គឺនាយករដ្ឋមន្ត្រីសង្ហបុរី Lauren Wong ដែលកាន់អំណាចចាប់ពីខែឧសភាឆ្នាំ2024មកទី2នាយករដ្ឋមន្ត្រីកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតដែលកាន់អំណាចចាប់ពីចុងឆ្នាំ2023មកទល់ពេលនេះមានរយៈពេល1ឆ្នាំទី3ប្រធានាធិបតីហ្វីលីពីនគឺលោកម៉ាក្រូដែលកាន់អំណាចនៅក្នុងឆ្នាំ2022ទី4ប្រធានាធិបតីវៀតណាមតូលឹមដែលទើបតែកាន់អំណាចមកទល់ពេលនេះមានរយៈពេល1ខែជាងហើយនឹងទី5នាយករដ្ឋមន្ត្រីថ្មីរបស់ថៃដែលជាកូនស្រីរបស់លោកថាក់ស៊ីនដែលទើបតែសបត់កាន់តំណែងប្រមាណថ្ងៃមុននេះទី1នាយករដ្ឋមន្ត្រីសង្ហបុរី Lauren Wong Lauren Wong កាន់អំណាចស្របពេលដែលស្ថានភាពសង្ហបុរីគឺមានភាពល្អប្រសើរជាងបណ្ដាប្រទេសផ្សេងផ្សេង Lauren Wong កាន់អំណាចស្របពេលដែលសង្ហបុរីគឺជាប្រទេសអ្នកមានសេដ្ឋកិច្ចខ្លាំងក្លាជាប្រទេសស៊ីវិល័យមានកេរ្តិ៍ឈ្មោះកិត្តិយសត្រូវបានគេគោរពនិងឲ្យតម្លៃទូទាំងពិភពលោក Lauren Wong ដឹកនាំប្រទេសស្របពេលដែលសង្ហបុរីគឺជាប្រទេសមួយដែលមានកិត្តិយសកេរ្តិ៍ឈ្មោះថាជាប្រទេសដែលមានរដ្ឋាភិបាលស្អាតស្អំគ្មានអំពើពុករលួយមានសន្តិសុខនិងសវត្ថិភាពខ្ពស់បំផុត Lauren Wong ក៏ដឹកនាំប្រទេសស្របពេលដែលសង្ហបុរីគឺជាប្រទេសដែលមានស្ថិរភាពនយោបាយខ្ពស់ហើយជាពិសេសគឺស្របពេលដែលសង្ហបុរីជាប្រទេសដែលមានការអប់រំល្អប្រសើរជាងគេហេតុនេះបញ្ហាប្រឈមរបស់ Lauren Wong គឺមានតិចតួចបំផុតហេតុនេះហើយគេមើលឃើញថានៅក្នុងការដឹកនាំរបស់ Lauren Wong គឺផ្ដោតសំខាន់តែលើការបន្តពង្រីកមុខមាត់កិត្យានុភាពរបស់សង្ហបុរីនៅក្នុងឆាកអន្តរជាតិហើយនឹងផ្ដោតសំខាន់តែលើកិច្ចការងារសង្គមដែលនៅក្នុងនោះឃើញមាន6ចំណុចសំខាន់សំខាន់ទី1គឺផ្ដោតទៅលើសិទ្ធិមាតុភាពសម្រាប់ស្ត្រីដែលទើបឆ្លងទន្លេរួមទាំងឪពុកដែលជាអ្នកមើលថែនោះគឺត្រូវបានផ្ដល់សិទ្ធិនៅក្នុងការសម្រាករហូតមានរយៈពេល7ខែកន្លះដើម្បីថែទាំខ្លួនហើយនិងដើម្បីឲ្យឪពុកជួយមើលថែទាំគ្រួសារដែលនៅក្នុងរយៈពេលនេះគឺរដ្ឋាភិបាលសង្ហបុរីនឹងបន្តឧបត្ថម្ភទៅលើគ្រួសាររបស់ពួកគេទី2ផ្ដល់ជំនួយដល់អ្នកដែលបាត់បង់ការងារឬអ្នកដែលធ្វើការងារមិនស្របតាមជំនាញរបស់ពួកគេឬក៏មិនសប្បាយចិត្តនៅក្នុងកិច្ចការងាររបស់ពួកគេដែលនៅក្នុងនោះរដ្ឋាភិបាលរបស់លោក Lauren Wong នឹងផ្ដល់ការឧបត្ថម្ភរយៈពេល6ខែដើម្បីឲ្យពួកគេសិក្សារៀនសូត្រពង្រឹងសមត្ថភាពនិងជំនាញហើយនឹងដើម្បីស្វែងរកការងារថ្មីទី3គឺផ្ដោតទៅលើសិទ្ធិលំនៅឋានសម្រាប់អ្នកដែលចង់កសាងគ្រួសារឬក៏អ្នកដែលទើបកសាងគ្រួសារថ្មីថ្មោងដែលនៅក្នុងនោះគឺសម្រាប់អ្នកដែលកសាងគ្រួសារថ្មីថ្មោងប៉ុន្តែពុំមានលទ្ធភាពនៅក្នុងការទិញផ្ទះនោះគឺរដ្ឋាភិបាល
និងឧបត្ថម្ភបន្ថែមនឹងការបញ្ចុះតម្លៃជាពិសេសប្រសិនបើពួកគេទិញផ្ទះដែលស្ថិតនៅក្បែរផ្ទះឪពុកម្ដាយរបស់ពួកគេនោះពួកគេនឹងទទួលបាននូវការបញ្ចុះតម្លៃឬការទំនុកបំរុងបន្ថែមពីរដ្ឋាភិបាលដែលមានន័យថា Lauren Wong មើលឃើញថាវប្បធម៌របស់អាស៊ីគឺខុសពីវប្បធម៌របស់លោកខាងលិចដែលលោកខាងលិចគឺត្រូវទុកឪពុកម្ដាយហើយនាំគ្នាទៅកសាងគ្រួសារឬក៏រស់នៅកន្លែងណាឲ្យតែបានសុខក៏ប៉ុន្តែ Lauren Wong ដូចទៅនឹង Lee Kuan Yew មើលឃើញថាអាស៊ីឪពុកម្ដាយត្រូវការក្តីស្រឡាញ់និងភាពកក់ក្ដៅពីកូនហេតុនេះប្រសិនបើពួកគេទិញផ្ទះដែលនៅជិតនៅក្បែរទៅនឹងផ្ទះឪពុកម្ដាយរបស់ពួកគេនោះគឺពួកគេនឹងទទួលបាននូវសិទ្ធិបន្ថែមពីនឹងទៀតចំណែកទី4គឺពង្រឹងការអប់រំឆ្ពោះទៅរកភាពល្អប្រសើរជាងគេនៅក្នុងអាស៊ីនិងឆ្ពោះទៅរកភាពល្អប្រសើរនៅក្នុងពិភពលោកដោយដែលយើងបានមើលឃើញថានៅសង្ហបុរីការអប់រំរបស់សង្ហបុរីមានភាពល្អប្រសើរហើយជាប្រទេសដែលលេចធ្លោហេតុនេះទស្សនៈវិស័យនៅក្នុងការបន្តការអប់រំរបស់សង្ហបុរីគឺធ្វើឲ្យជាប្រទេសមួយដែលមានការអប់រំល្អប្រសើរជាងគេនៅក្នុងអាស៊ីហើយនឹងក្លាយទៅជាប្រទេសដែលស្ថិតនៅក្នុងចំណោមប្រទេសដែលមានការអប់រំល្អបំផុតនៅក្នុងពិភពលោកចំណែកទី5និងទី6នោះគឺជាការបន្តអភិវឌ្ឍកសាងឲ្យសម្រេចបាននៅទស្សនៈវិស័យរបស់ Lee Kuan Yew ដែលនោះគឺធ្វើឲ្យសង្ហបុរីក្លាយទៅជាឧឈានដ៏ស្រស់ស្អាតរបស់ពិភពលោកពិភពលោកស្រមើស្រមៃថាទីក្រុងឆ្លាតវៃទីក្រុងនាពេលអនាគតឬក៏ទីក្រុងសពនិមិត្តនៅក្នុងឆ្នាំ2050ឬក៏ឆ្នាំ2060នឹងល្អយ៉ាងនេះនឹងល្អយ៉ាងនោះប្រសើរយ៉ាងនេះប្រសើរយ៉ាងនោះចំណែកនៅក្នុងសង្ហបុរីព្យាយាមបង្ហាញប្រាប់ពិភពលោកថាអ្វីដែលពិភពលោកស្រមើស្រមៃអ្វីដែលពិភពលោកសង្ឃឹងគិតចង់បាននៅក្នុងរយៈពេល20ឆ្នាំឬ30ឆ្នាំខាងមុខនាពេលនេះកំពុងតែមានវត្តមានកំពុងតែលេចត្រដាតឡើងនៅក្នុងសង្ហបុរីដែលនៅក្នុងនោះគេឃើញមានដូចជាកសាងមជ្ឈមណ្ឌលនិងក្លឹបកីឡាដ៏ធំហើយនឹងស្រស់ស្អាតជាងគេនៅក្នុងពិភពលោកហើយនឹងបន្តកសាងនៅទីក្រុងរណបឆ្នេរសមុទ្រដែលស្រស់ស្អាតជាងគេបំផុតនិងរក្សាបានទាំងបរិស្ថានដ៏ល្អប្រសើរទី2នាយករដ្ឋមន្ត្រីកម្ពុជាគឺសម្តេចធិបតីហ៊ុនម៉ាណែតអតីតនាយករដ្ឋមន្ត្រីកម្ពុជាដឹកនាំប្រទេសក្នុងស្ថានភាពសង្គ្រាមងើបពីសង្គ្រាមហើយនឹងការបែកបាក់ផ្ទៃក្នុងនៅម្ខាងគឺជាសេចក្តីទុក្ខរបស់ប្រជាពលរដ្ឋដែលទើបតែងើបចេញពីសង្គ្រាមដោយសារតែភាពក្រីក្រភាពខ្វះខាតការបន្សល់ទុកនូវក្មេងកំព្រាចាស់ជរាហើយនឹងជនពិការហើយជាពិសេសគឺការខ្វះចំណេះដឹងសម្រាប់ប្រជាជនហើយនឹងយុវជននៅក្នុងការរស់នៅហើយនឹងការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងគ្រួសារចំណែកនៅម្ខាងទៀតនោះគឺភាពអសកម្មរបស់មន្ត្រីរាជការហើយនឹងអំពើពុករលួយលាក់និងលាក់ជាដើមចំណែកនៅម្ខាងទៀតនោះគឺខ្វះហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានគ្រឹះនៅក្នុងការតភ្ជាប់ពីតំបន់មួយទៅតំបន់មួយខ្វះមូលដ្ឋានខ្វះហេដ្ឋារចនាសម្ព័ន្ធនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចចំណែកនៅម្ខាងទៀតនោះគឺឥទ្ធិពលរបស់បរទេសទាំងសេដ្ឋកិច្ចហើយនិងនយោបាយហេតុនេះគេអាចមើលឃើញថាគោលដៅរបស់អតីតនាយករដ្ឋមន្ត្រីឬក៏រដ្ឋាភិបាលកម្ពុជាជំនាន់មុននោះគឺត្រូវរក្សាឲ្យប្រទេសជាតិរស់រានជាមុន
រក្សាឲ្យបាននៅស្ថិរភាពនិងសន្តិសុខសង្គមនិងត្រូវរកខ្នងបង្អែកមួយនោះគឺមហាអំណាចមួយដើម្បីឈានទៅរកការកសាងនៅឯករាជ្យភាពសម្រាប់ប្រទេសជាតិនិងប្រជាជនកម្ពុជាចំណែកនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាគឺដាក់នាំប្រទេសស្របពេលដែលភាពតានតឹងខាងភូមិសាស្ត្រនយោបាយរវាងមហាអំណាចទាំងពីរមានការកើនឡើងខ្លាំងស្របពេលដែលការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងចិនមានការកើនឡើងរឹតតែខ្លាំងហើយពួកគេព្យាយាមទាញឲ្យកម្ពុជាស្ថិតនៅក្នុងបញ្ហាភូមិសាស្ត្រនយោបាយរបស់ពួកគេបន្ថែមលើពីនេះរដ្ឋាភិបាលថ្មីរបស់កម្ពុជាក៏ត្រូវបន្តបំពេញនៅបេសកកម្មស្វែងរកកសាងនៅអធិបតេយ្យភាពហើយនឹងឯករាជ្យភាពពេញលេញជូនជាតិនិងប្រជាជនកម្ពុជាហើយនឹងត្រូវបន្តនៅបេសកកម្មដោះស្រាយបញ្ហាព្រំដែនដែលធានាថាកូនខ្មែរចំនួនក្រោយអ្នកនយោបាយចំនួនក្រោយនឹងមិនត្រូវឆ្លោះប្រកែកគ្នានិងមិនត្រូវមានវិបត្តិដោយសារតែបញ្ហានេះតទៅទៀតហើយពួកគេនឹងមានពេលវេលាគ្រប់គ្រាន់នៅក្នុងការកសាងប្រទេសជាតិតាមរយៈគោលបំណងទាំងអស់នេះគេឃើញមានចំណុចដ៏គួរឲ្យកត់សម្គាល់មួយចំនួននោះគឺការព្យាយាមភ្ជាប់ទំនាក់ទំនងជាមួយប្រជាជននិងមូលដ្ឋានតាមរយៈទស្សនកិច្ចទៅតាមមូលដ្ឋានតំបន់សំខាន់ៗមួយចំនួននិងតាមព្រំដែនដែលក្នុងរយៈពេលមួយឆ្នាំមកនេះនាយករដ្ឋមន្ត្រីរបស់កម្ពុជាបានបំពេញទស្សនកិច្ចរហូត152ដងដែលនេះគឺជាការបង្ហាញឲ្យឃើញថារដ្ឋាភិបាលថ្មីរបស់កម្ពុជាជាយាមយកចាប់ទុកដាក់ទៅលើបរណភាពទឹកដីអធិបតេយ្យភាពតាមរយៈការផ្សារភ្ជាប់ខ្លួនជាមួយប្រជាជនហើយនឹងការបង្កើតទៅជាចលនាជាតិនិយមក្រៅពីនេះគឺគម្រោងប្រេកជីហ្វូណនដេជោដែលមានលក្ខណៈជាប្រវត្តិសាស្ត្រនោះគឺជាការកសាងនៅហេដ្ឋារចនាសម្ព័ន្ធចំពោះទៅរកឯករាជ្យភាពនិងអធិបតេយ្យភាពពេញលេញទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចសម្រាប់ប្រទេសកម្ពុជាចំណែកសមិទ្ធផលគោលនយោបាយហើយនឹងការអនុវត្តនៅផែនការផ្សេងផ្សេងរបស់រដ្ឋាភិបាលថ្មីខ្ញុំសូមមិនធ្វើការបកស្រាយនៅក្នុងវីដេអូនេះពីព្រោះតែបងប្អូនអាចរកបាននៅតាមអ៊ីនធឺណិតឬក៏បងប្អូនអាចមើលនៅក្នុងវីដេអូដែលស្ដីអំពីសមិទ្ធផលរយៈពេលមួយឆ្នាំរបស់រដ្ឋាភិបាលនៅក្នុងអាណត្តិថ្មីនេះទី3ប្រធានាធិបតីហ្វីលីពីនគឺលោកម៉ាកូសដែលកាន់អំណាចចាប់ពីឆ្នាំ2022មកអតីតនាយករដ្ឋមន្ត្រីរបស់ហ្វីលីពីនគឺលោកឌូទូតេបានបែកខ្នងចាញ់ពីសហរដ្ឋអាមេរិកហើយងាកទៅសហការយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសចិនដើម្បីផលប្រយោជន៍សេដ្ឋកិច្ចក៏ប៉ុន្តែប្រធានាធិបតីថ្មីរបស់ហ្វីលីពីននោះគឺលោកហ្វីឌីណង់ម៉ាកូសបានបង្វែរកាច់ចង្កូតនាវារបស់ហ្វីលីពីនចាញ់ពីប្រទេសចិនងាកទៅរកស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិកដោយផ្ដោតទៅលើការកសាងនូវអធិបតេយ្យភាពបរណភាពទឹកដីហើយនឹងសន្តិសុខនៅក្នុងនោះគេឃើញមានកិច្ចសហការនឹងគោលនយោបាយសំខាន់សំខាន់មួយចំនួនដូចខាងក្រោមទី1ផ្ដោតទៅលើកិច្ចសហការជាមួយនឹងលោកសេរីជាពិសេសគឺជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលក្នុងនោះមានចោះទៅជាកិច្ចព្រមព្រៀងហើយនឹងសេចក្តីថ្លែងការណ៍រួមរវាងហ្វីលីពីនជាមួយសហរដ្ឋអាមេរិកហ្វីលីពីនជាមួយនឹងជប៉ុននៅក្នុងការប្រឆាំងហើយនឹងការតកល់ទោសហើយជាពិសេសគឺផ្ដោតទៅលើការគោរពនៅអធិបតេយ្យភាពនិងបូរណភាពទឹកដីហើយនឹងច្បាប់សមុទ្រអន្តរជាតិទី2គឺផ្ដោតទៅលើសន្តិសុខនិងអធិបតេយ្យភាពដោយសារតែមានបញ្ហាដណ្ដើមទឹកដីហើយនឹងដណ្ដើមគ្នាកាន់កាប់កោះមួយចំនួននៅសមុទ្រចិនខាងត្បូងជាមួយនឹងប្រទេសចិន
ទី3មេដឹកនាំរូបនេះបានផ្ដល់នូវមូលដ្ឋានទ័ពថ្មីសម្រាប់សហរដ្ឋអាមេរិកដើម្បីប្រឆាំងជំទាស់ជាមួយនឹងប្រទេសចិនទី4គឺផ្ដោតទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចហើយនឹងបន្ថយនៅអតិផរណាទី5គឺបន្ថយការពឹងផ្អែកផ្នែកពាណិជ្ជកម្មជាមួយនឹងប្រទេសចិនពីព្រោះតែហ្វីលីពីនគឺជាសត្រូវរបស់ចិនទន្ទឹមនឹងដៃគូពាណិជ្ជកម្មធំបំផុតលំដាប់ទី2របស់ហ្វីលីពីនគឺប្រទេសចិនហេតុនេះហើយហ្វីលីពីនត្រូវបង្កើនកិច្ចសហការជាមួយនឹងលោកសេរីដើម្បីបន្ថយនៅពាណិជ្ជកម្មរវាងហ្វីលីពីនជាមួយនឹងប្រទេសចិននិងឆ្ពោះទៅរកអធិបតេយ្យភាពនិងបូរណភាពពេញលេញទី4ប្រធានាធិបតីថ្មីរបស់វៀតណាមគឺលោកតូឡាមដែលកាន់អំណាចរហូតមកទល់ពេលនេះមានរយៈពេល1ខែជាងមេដឹកនាំមុនរបស់វៀតណាមបានប្រឆាំងចិនហើយស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិកទៅលើបញ្ហាសមុទ្រចិនខាងត្បូងក៏ប៉ុន្តែតូឡាមបានបដូរពីការប្រឆាំងចិនដាច់អហង្ការទៅជាសម្រួលទំនាក់ទំនងជាមួយចិនវិញដោយសារតែចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសវៀតណាមលេខ1ហើយនឹងគេក៏មើលឃើញផងដែរថាតូឡាមនៅតែព្យាយាមរក្សាទំនាក់ទំនងជាមួយមហាអំណាចសំខាន់សំខាន់ហើយនឹងបង្កើនទំនាក់ទំនងដែលបន្តពីអ្នកនយោបាយចំនួនមុនរបស់វៀតណាមហើយនឹងខិតខំពង្រឹងទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសអ្នកមានដើម្បីផលប្រយោជន៍សេដ្ឋកិច្ចពាណិជ្ជកម្មហើយនឹងការវិនិយោគនៅក្នុងរយៈពេល1ខែជាងនេះតូឡាមបានទៅបំពេញទស្សនកិច្ចនៅប្រទេសចិនហើយនៅក្នុងនោះបានចុះកិច្ចព្រមព្រៀងជាមួយចិនចំនួន14ចំណុចដែលស្ដីពីការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់រថភ្លើងផ្លូវ Highway ហើយនឹងការតភ្ជាប់ទីក្រុងសំខាន់សំខាន់របស់ចិនជាមួយនឹងទីក្រុងសំខាន់សំខាន់របស់វៀតណាមតាមរយៈហេដ្ឋារចនាសម្ព័ន្ធហើយនឹងការបង្កើនពាណិជ្ជកម្មជាមួយនឹងប្រទេសចិនខុសពីមេដឹកនាំចំនួនថ្មីរបស់អាស៊ានដែលភាគច្រើនគឺជាអ្នកសិក្សាខាងផ្នែកសេដ្ឋកិច្ចឬក៏នយោបាយនៅលោកសេរីប្រធានាធិបតីថ្មីរបស់វៀតណាមគឺជាអ្នកជំនាញខាងចារកិច្ចហើយនឹងសន្តិសុខក៏ប៉ុន្តែមានបទពិសោធន៍កិច្ចការងារនិងសហការជាមួយនឹងលោកសេរីជាច្រើនទី5គឺជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃដែលជាកូនស្រីរបស់លោកថាក់ស៊ីនដែលទើបតែស្បត់កាន់អំណាចរយៈពេលប៉ុន្មានថ្ងៃមុននេះគឺអ្នកស្រីផែថងតាងគេមើលឃើញថានៅក្នុងការដឹកនាំប្រទេសថៃទាំងលោកថាក់ស៊ីនហើយនិងកូនស្រីចាប់ទុកសេដ្ឋកិច្ចនោះគឺជាជំរើសទី1នៅក្នុងគោលនយោបាយរបស់ពួកគេពីព្រោះតែគេមើលឃើញថាជាង10ឆ្នាំមកនេះក្រោមការដឹកនាំរបស់យូធាសេដ្ឋកិច្ចថៃមានកំណើនខ្សោយណាស់បើប្រៀបធៀបទៅនឹងប្រទេសជិតខាងនាយករដ្ឋមន្ត្រីថៃថ្មីក៏បានសន្យាបញ្ចេញកញ្ចប់ថវិកា79,000,000 ដុល្លារដើម្បីជួយប្រជាពលរដ្ឋដែលថវិកានេះចាប់ទុកថាជាផ្នែកមួយដ៏សំខាន់នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចរបស់ថៃពីព្រោះតែកំណើនសេដ្ឋកិច្ចរបស់ថៃមានភាពយឺតយ៉ាវហេតុនេះហើយគេមើលឃើញថាកញ្ចប់ថវិកា90,000,000 ដុល្លារនេះនឹងជួយជំរុញកំណើនសេដ្ឋកិច្ចជួយជំរុញនៅការចាយវាយហើយនឹងទាក់ទាញនៅការវិនិយោគដើម្បីប្រជែងជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងទី3សន្យាពិនិត្យឡើងវិញនៅទំនិញហើយនឹងពាណិជ្ជកម្មជាមួយនឹងប្រទេសចិនលោកថាក់ស៊ីនបានលើកឡើងថាផលិតផលរបស់ចិនផលិតផលដែលចាញ់ពីរោងចក្ររបស់ចិនដែលមានតម្លៃទាបកំពុងតែវ័យលុកហើយនឹងពង្រីកឥទ្ធិពលនៅក្នុងទីផ្សាររបស់ថៃហេតុនេះ
ដើម្បីឲ្យថៃផលិតហើយនឹងអាចប្រកួតប្រជែងជាមួយចិនគឺត្រូវពិនិត្យសាររើឡើងវិញនៅតម្លៃទំនិញរបស់ចិនទី4ទាំងលោកថាក់ស៊ីននិងកូនស្រីមើលឃើញថាដើម្បីមានឱកាសកាន់អំណាចដើម្បីមានឱកាសអភិវឌ្ឍសេដ្ឋកិច្ចនោះគឺត្រូវសន្យាមួយគឺមិនប៉ះពាល់ដល់ច្បាប់ស្ដីពីការបរិហារកេរព្រះមហាក្សត្រឬក៏មិនត្រូវប៉ះពាល់ដល់ព្រះមហាក្សត្រជាដាច់ខាតទី5រដ្ឋាភិបាលថ្មីរបស់ថៃអាចនឹងលើកយកមកពិភាក្សាឡើងវិញនៅគម្រោងប្រេតិករាគម្រោងនេះមិនទាន់ចាញ់ពីមាត់រដ្ឋាភិបាលថៃនៅឡើយនោះទេប៉ុន្តែវាគឺជាការសន្និដ្ឋានរបស់ខ្ញុំខ្ញុំសន្និដ្ឋានបែបនេះដោយមានហេតុផលសំខាន់មួយចំនួនទី1នៅក្នុងបណ្ដាប្រទេសជាសមាជិកអាស៊ានជាពិសេសនៅក្នុងចំណោមមេដឹកនាំចំនួនថ្មីរបស់អាស៊ានម្នាក់ប្រទេសនីមួយៗខិតខំកសាងខិតខំប្រកួតប្រជែងទាំងក្នុងតំបន់និងក្នុងអន្តរជាតិដើម្បីទាក់ទាញនៅការវិនិយោគហើយនិងបង្ហាញមុខមាត់កិត្យានុភាពប្រទេសជាតិរៀងៗខ្លួនឧទាហរណ៍កម្ពុជាចាប់ផ្ដើមជីកប្រេងជីកហ្វូណនដីចោចំណែកនៅសិង្ហបុរីចាប់ផ្ដើមអនុវត្តនៅផែនការកសាងទីក្រុងទំនើបទីក្រុងឆ្លាតវៃចំណែកនៅខាងឥណ្ឌូនេស៊ីចាប់ផ្ដើមកសាងហើយនិងសម្ពោធនៅរាជធានីថ្មីចំណែកខាងម៉ាឡេស៊ីបានចាយលុយយ៉ាងច្រើនទៅលើការកសាងហើយនឹងអភិវឌ្ឍកំពង់ផែហើយនឹងការដឹកជញ្ជូនឲ្យក្លាយទៅជាកំពង់ផែឆ្លាតវៃទី2ជំរើសទី1របស់នាយករដ្ឋមន្ត្រីថ្មីរបស់ថៃហើយនឹងរដ្ឋាភិបាលថ្មីរបស់ថៃគឺផ្ដោតទៅលើសេដ្ឋកិច្ចជាចម្បងហើយនេះប្រេក្រានឹងបំរើផលប្រយោជន៍សេដ្ឋកិច្ចដ៏សំខាន់សម្រាប់ប្រទេសថៃសូមអរគុណចំពោះការទស្សនា